បើចង់ដឹងថានាងជាមនុស្សស្រីសាវាសាក់មើល6ចំណុចនេះទំនាក់ទំនង1កំពុងតែលោកលឿនសោកសោកស្រាប់តែមានបញ្ហាបែកបាក់គេប្រកាសជាដាក់បន្ទុកទៅលើភាគីខាងប្រុសច្រើនជាងខាងស្រីដោយសារភាគច្រើនបញ្ហាបែកបាក់កើតឡើងដោយសារតែជនទី3ចូលជ្រៀតជ្រែកដែលជាទូទៅគឺខាងប្រុសមានចិត្តសាវាច្រើនជាងមនុស្សស្រីតែត្រូវដឹងថាមនុស្សស្រីក្នុងពេលឥឡូវមិនដូចមុនទៀតនោះទេព្រោះមនុស្សស្រីនាពេលបច្ចុប្បន្នមានការយល់ដឹងច្រើនជាងមុនគំនិតក៏ចាប់ផ្ដើមមានការប្រែប្រួលចេះតបតែងខ្លួនស្អាតស៊ីវិល័យបូកផ្សំនឹងបច្ចេកទេសទំនើបជួយក្នុងការកែសម្ផស្សបន្ថែមទៀតនោះក៏បានធ្វើឲ្យមនុស្សស្រីកាន់តែមានទំនុកចិត្តលើខ្លួនកាន់តែមិនខ្វះអ្នកតាមស្រឡាញ់ហើយក៏កាន់តែមានជំរឿច្រើនផងដែរដូច្នេះចង់ដឹងឬទេថា6ចំណុចនោះដែលមើលពីមនុស្សស្រីសាវាបានមានអ្វីខ្លះសូមបន្តទស្សនាទាំងអស់គ្នាដូចតទៅទី1និយាយច្រើនជាមួយមនុស្សប្រុសផ្សេងនេះអាចជាសញ្ញាដ៏ច្បាស់មួយនៅពេលដែលមនុស្សស្រីចាប់ផ្ដើមនិយាយច្រើនហើយបង្ហាញពីអារម្មណ៍រីករាយខ្លាំងនៅរាល់ពេលដែលបាននិយាយជាមួយមនុស្សប្រុសណាម្នាក់ព្រោះមានន័យថាពួកគេកំពុងតែព្យាយាមយល់ពីគ្នាហើយយូរយូរទៅពួកគេក៏នឹងមានអារម្មណ៍ល្អនឹងគ្នាផងដែរទី2ផ្លាស់ប្ដូរប្រធានបទនិយាយភ្លាមភ្លាមជាក់ស្ដែងគឺនៅពេលដែលនាងនិយាយជាមួយអ្នកសោកសោកហើយមានមនុស្សប្រុសចូលមកដែលអាចធ្វើឲ្យនាងចាប់អារម្មណ៍ពេលនោះនាងនឹងព្យាយាមបង្វែរប្រធានបទនិយាយជាមួយអ្នកភ្លាមភ្លាមឧទាហរណ៍ប្រសិនបើអ្នកកំពុងតែនិយាយពីរឿងអនាគតជាមួយគ្នាតែពេលដែលនាងបានឃើញមនុស្សប្រុសម្នាក់នោះដើរចូលមកនាងនឹងបញ្ឈប់ការនិយាយឬទៅបន្លំនិយាយពីរឿងអ្វីផ្សេងវិញទី3ទាមទារការចាប់អារម្មណ៍ជារួមនាងតែងតែទៀមទាចង់បានការចាប់អារម្មណ៍ច្រើនពីមនុស្សដែលនៅជុំវិញខ្លួនជាពិសេសមនុស្សប្រុសតាមរយៈការស្លៀកពាក់ចរិតរួមទាំងការនិយាយស្ដីផងដែរទី4មិនចង់នាំអ្នកឲ្យមិត្តភក្តិស្គាល់នាងនឹងមិនណែនាំអ្នកទៅឲ្យមិត្តភក្តិរបស់នាងបានស្គាល់នោះទេព្រោះនាងគិតថាខ្លាចអ្នកបានដឹងពីរឿងរបស់នាងហើយក៏ខ្លាចមានការពាក់ព័ន្ធច្រើនទី5រោគរឿងឆ្លោះគ្មានហេតុផលនៅពេលដែលអស់ចិត្តហើយនាងក៏ព្យាយាមរោគរឿងដើម្បីឆ្លោះចែកផ្លូវគ្នាបើទោះបីជាគ្មានរឿងអ្វីក៏ដោយព្រោះដោយសារតែនៅពេលដែលនាងអស់អារម្មណ៍ហើយទោះបីអ្នកមិនធ្វើអ្វីសោះក៏នាងយល់ថាខុសដែរទី6កាយវិការប្រែជាសោះក៏ក្រោះកាយវិការព្រមទាំងការនិយាយស្ដីប្រែជាលែងផ្អែមល្ហែមដោយកាលពីមុនទោះបីជានៅជាមួយគ្នាក៏មិនខ្វល់ពីអ្នកលែងមានអ្វីនិយាយរកគ្នាច្រើនដូចមុនគិតតែចុចទូរស័ព្ទជាដើមយ៉ាងណាមិញសម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះក៏មិនមែនថាសុទ្ធតែត្រឹមត្រូវ 100% នោះដែរហើយក៏មិនអាចយកចំណុចទាំងនេះទៅវិនិច្ឆ័យនារីណាម្នាក់ថាជាមនុស្សសាវាបាននោះដែរអ្វីៗក៏អាស្រ័យលើការសង្កេតរបស់អ្នកទាំងស្រុងផងដែរអរគុណសម្រាប់ការទស្សនានៅវីដេអូនេះដល់ចប់បើពេញចិត្តវីដេអូមួយនេះកុំភ្លេចចែករំលែកទៅកាន់មនុស្សដែលអ្នកស្គាល់